នឹងកណានិយាយរឿងសិក្សាឲ្យស្ដាប់បន្តិចសិក្សាយើងប្រើពាក្យអីសិក្ខាមែនណាសិក្ខាសិក្ខាសិក្ខានេះយើងប្រែមកថាសិក្សាមកពីធាតុអីអ្នករៀនបាលីឥឡូវទី1ថាមកពីសិក្ខៈណាសិក្ខៈធាតុគឺរៀនការរៀនយើងប្រែជាភាសាធនៈទៅបើការរៀនគឺកិរិយាអាការការរៀនតែបើយើងបើមួយបែបទៀតលោកបទដែលត្រូវសិក្សាបទដែលត្រូវសិក្សាវិជ្ជកម្មសិក្ខេតពាតិសិក្ខាបទដែលត្រូវសិក្សាបើយើងស្ដាប់ធម្មតាសិក្សាត្រូវមករៀនទិញរៀនទិញរៀនទិញប៉ុន្តែការសិក្សាក្នុងពុទ្ធសាសនាសិក្ខាមានប៉ុន្មានក្នុងពុទ្ធសាសនាមាន3ណាត្រៃសិក្ខានឹង1ត្រៃសិក្ខាត្រៃសិក្ខាសិលសមាធិបញ្ញាមែនទេសិលសមាធិបញ្ញាយើងប្រែថារៀននេះបានដល់តួសញ្ញាចាំគឺយើងបន្តិចណាយើងឲ្យនិយាមនៃផនសិក្ខាហ្នឹងបានត្រឹមតែការទន្ទិញទិញធម៌សូត្រនឹងរៀនគុយតសេនឹងរៀនឃើញទេវាទៅជាមិនតួសញ្ញាបើដល់តួសញ្ញានេះចាំទន្ទិញតែក្នុងសញ្ញាហ្នឹងវាមិនមានសញ្ញាតែវាម្នាក់ទេណាសញ្ញាស្គាល់ទេសញ្ញាសញ្ញាការចងចាំយើងទិញឲ្យចាំតែក្នុងខណៈដែលយើងទន្ទិញនេះវាមានអីទៀតក្រៅពីសញ្ញាបើអត់សេចក្តីព្យាយាមទិញកើតទេអញ្ចឹងត្រូវមានវិរិយៈណាត្រូវមានវិរិយៈវិរិយៈមានវិរិយៈព្យាយាមហើយបើអត់សេចក្តីអត់ធន់ទៅរួចទេអញ្ចឹងវាត្រូវបូកអីទៀតបូកខន្តីគឺអតោសៈអតោសៈខន្តីហ្នឹងគឺអតោសៈដូចថ្ងៃមុននិយាយហ្នឹងណាខន្តីហ្នឹងគឺអតោសៈជាដើមដែរត្រូវបូកទៅការរៀនហ្នឹងណាវាត្រូវមានទាំងការចងចាំមានទាំងវិរិយៈសេចក្តីព្យាយាមមានទាំងអំណត់ទៅជាមួយបានព្រះអង្គទិញទៅវាចាំបានព្រះអង្គរៀនទៅវាសម្រេចទិញបាតិមកទិញសក្ខីយវត្តទិញធម៌សូត្រជាដើមមេរៀនផ្សេងផ្សេងហ្នឹងខ្វះវិរិយៈទៅអត់បានខ្វះវិរិយៈសញ្ញាក៏អត់ចម្រើនដែរចាំអត់បានយូរខ្វះខន្តីខ្វះការអត់ធន់ព្យាយាមអត់បានយូរព្យាយាមបន្តិចទុកសភៅចោលខ្វះការអត់ធន់ណាវាទៅទាំងសញ្ញាទាំងវិរិយៈទាំងខន្តីអាហ្នឹងការរៀនការសិក្សាណាសិក្ខៈយើងប្រែថាការរៀនការសិក្សាអង្គធម៌វាយើងយកសញ្ញាបូកវិរិយៈបូកអីទៅជាមួយទៅការរៀនហ្នឹងវាភាពរួមឲ្យប្រកបអង្គធម៌កើតទេតែវាជាសហជាតិគឺវាកើតរួមទៅជាមួយពួកហ្នឹងជាដើមណាមិនមែនតែប៉ុណ្្នឹងទេការសិក្សាសង្គមយើងចូលចិត្តឲ្យចាំអត់សូវឲ្យគិតទេគឺការសិក្សាក្នុងសង្គមយើងគេហៅថាពីមុនមកនោះមុខបាថៈមុខបាថៈហ្នឹងគឺចម្លងដោយការទន្ទិញចាំពីមាត់តមាត់គ្រូអាចារ្យលោកទិញមកទៅលោកបរៀនសិស្សមកមាត់តមាត់ទិញចាំចាំហ្នឹងគឺការរៀនគឺការសិក្សាយើងសង្កត់ធ្ងន់គឺការចាំហើយអត់សូវគិតទេចាំមកមិនធ្វើអញ្ចឹងគ្រូអាចារ្យបរៀនមិនធ្វើអញ្ចឹងមិនសូវគិតបានទេមិនសូវវិភាគបានទេដោយថាហេតុអីបានធ្វើអញ្ចឹងអត់ទេមិនសូវទេភាគតិចណាស់ពីព្រោះពេលខ្លះយើងគិតទៅយើងថាអូដូចជាមើលងាយពុទ្ធវចនៈមើលងាយគ្រូបាអាចារ្យហេតុអីព្រះអង្គបញ្ញត្តិអញ្ចឹងនិយាយថាអត់ហ៊ានតាំង ខសង្ស័យនឹងទេអញ្ចឹងប្រើការចាំទៅរឿយៗសញ្ញាដល់តែចាំមករឿយហើយវាអាចកើតបញ្ញាក៏បានការគិតហើយកើតបញ្ញាក៏បានប្រឹងប្រែងជាយាមទិញចាំមករឿយហើយបានកើតបញ្ញាកើតការយល់ដឹងអូដោយសាររឿងចេះបើអត់ចាំក៏ពិបាកកើតបញ្ញាដូចគ្នាណារឿងខ្លះសភាវៈធម៌ខ្លះអឺវិន័យសិក្ខាបទគោលធម៌ខ្លះតតែចាំមកចាំលក្ខណៈតិចតុកៈចាំព្រះវិន័យចាំរឿងចាំគាថាមែនណាត្រូវចាំដល់ចាំមកទៅសញ្ញាហ្នឹងវាជាឧបការៈឲ្យទៅដល់បញ្ញាគិតអូនចេះចេះចេះយល់ទៅតាមក្រោយតែចាំមុនយល់ក្រោយភាគច្រើនអញ្ចឹងសង្គមយើងចាំមុនរួចបានយល់ទៅតាមក្រោយមកបែបទៀតការរៀននេះមកបែបទៀតគឺឲ្យកើតវិតកៈការត្រេះរិះគិតសង្គមពួកអឺរ៉ុបជនជាតិបរទេសវាអត់សូវចាំបានបើនិយាយពីចាំចាញ់ពួកអាស៊ីយើងអត់សូវនិយមចាំតែអានោះនិយមគិតបើថាមេរៀនមកវាមិនសូវឲ្យចាំបានគឺវាឲ្យគិតជាងវិញឲ្យគិតជាងហើយយើងរៀនបរាជិកមកយើងទិញបឋមបរាជិកទៅខុណាសែបខុណាមួយដល់ព្រមនៅសិក្ខាសាជីវៈហើយមិនពោលាសិក្ខាមិនធ្វើអ្នកមានកម្លាំងថយទេហើយសែបមេធនធម្មបិទេឆានញីត្រាបាត់បរាជិកយើងទិញចាំហ្នឹងទៅតែពួកវាគិតវិញវាអត់ចអត់ត្រូវការចាំបានវាត្រូវការគិតចំដូចព្រះអរិទ្ធៈលោកគិតណាអរិទ្ធៈនៅក្នុងវគ្គអីអាចារ្យកវគ្គអសបានកវគ្គមែនណាសិក្ខាបទទីម៉ានអរិទ្ធៈទីសិក្ខានៅក្នុងវគ្គហ្នឹងក្នុងវគ្គហ្នឹងដូចទី7ទី8ណាពួកហ្នឹងណាអាហ្នឹងឯងអរិទ្ធៈគាត់គិតលោកគិតមែនអានេះកណានិយាយអ្នកគិតណាការសិក្សាបែបគិតពួកអឺរ៉ុបណាវាគិតតែការគិតហ្នឹងខុសត្រូវមួយបែបទៀតតែចង់និយាយការគិតលោកគិតថាអីបញ្ញត្តិបរាជិកមកកុំឲ្យសែបមេធនធម្មឬការដែលទៅប៉ះស្ត្រីដោយនេះទៅវាកាយសង្សកៈសង្គាសេះបើនិយាយគាត់ដល់គាត់គិតទៅលោកគិតទៅលោកគិតឃើញថាអឺស្ត្រីនេះស្ត្រីភេទនេះហើយនឹងកំរាលអានេះវាជាតួបញ្ញត្តិវាជាតួបញ្ញត្តិណាគាត់គិតថាលោកគិតថាបញ្ញត្តិរួចទៅភាសៈកន្លែងនេះភាសៈនេះវាជាតួបរមត្តរួចទៅភាសៈនេះវាកឲ្យកើតអីកឲ្យកើតតម្រេកគឺរាគៈញ៉គិតញ៉រាគៈកឲ្យកើតតម្រេកគឺរាគៈការដែលយើងកំរាលទុនយើងអង្គុយទៅយើងត្រេកត្រអាលនឹងកំរាលទុនធម្មតាដោយមិនមានរូបស្ត្រីរូបអីគាត់ថាយើងសប្បាយចិត្តនឹងកំរាលទុនអញ្ចឹងត្រូវអាបត្តិទេអត់ត្រូវអាបត្តិទេវាជាភាសៈការប៉ះខ្ទប់តែរាគៈវាកើតក្នុងចិត្តទុនស្រួលតិចត្រូវអាបត្តិទេអត់ទេវាជាភាសៈដល់តែលោកគិតថាអាភាសៈកើតពីកំរាលនេះកើតពីសភាវៈទូទៅវាជាភាសៈជាសច្ចធម៌បរមត្តហើយដល់ទៅរឿងស្ត្រីយើងទៅប៉ះទៅក៏វាជាភាសៈមែនទេយល់ទេវាជាភាសៈដូចគ្នាហ្នឹងហើយក៏វាកកើតតម្រេកគឺរាគៈដូចតែគ្នាហ្នឹងឯងអីចុះមិនអាភាសៈនេះថាត្រូវអាបត្តិជាអន្តរាយិកធម៌ភាសៈរឿងស្រីណាអីចុះអាភាសៈកំរាលដូចគ្នាដែរបរមត្តមិនក៏វាអត់ជាអន្តរាយិកធម៌លោកគិតអញ្ចឹងណាអានឹងអ្នកគិតណាវាគិតឃើញណាដល់តែអញ្ចឹងទៅបានលោកថាម៉េចតថាហੰភគវតាធម្មំអាជានិមិយថាយមេអន្តរាយិកាធម្មាហើយទៀតនិលੰអន្តរាយៈហ្នឹងណាធម៌ណាដែលព្រះអង្គសម្ដែងថាធ្វើអន្តរាយិកធម៌ធម៌នោះមិនធ្វើទេ មិនធ្វើអន្តរាយទេខ្ញុំបានដឹងច្បាស់មកយ៉ាងនេះផាសៈនេះដែលកើតពីស្ត្រីសកាយសង្សកៈឬក៏សែបមេធុនធម៌វាផាសៈដូចគ្នាព្រះអង្គសម្ដែងថាម៉េចវាជាអន្តរាយជាអនាវិតកមន្តរាយមែនទេកន្លងល្មើសសិក្ខាបទអត់សម្ដែងអបត្តិធ្លាក់អបាយភូមិហ្នឹងហើយត្រូវបរាជិកវាដូចជាថ្នោតកំបុតថ្នោតកំបុតកអញ្ចឹងណាវាមិនអាចលូតលាស់បានដល់កត់យកមកប្រៀបធៀបគ្នាពឹបមកវាជាផាសៈដូចគ្នាអញ្ចឹងផាសៈនិងផាសៈវាត្រឹមតែបរមត្តធម៌វាបញ្ជូនឲ្យកើតរាគៈដូចគ្នាវាជាសភាវធម៌វាមានអីត្រូវអាមួយធ្លាក់អបាយភូមិអាមួយមិនធ្លាក់ដូច្នេះធម៌ដែលព្រះអង្គសម្ដែងថាវាអន្តរាយនឹងខ្ញុំដឹងច្បាស់ហើយវាមិនអន្តរាយទេយល់ទេគាត់គិតអញ្ចឹងអានេះពួកលោកខាងលិចពួកអឺរ៉ុបណាគេរៀនអញ្ចឹងគេរៀនគិតបានគេហៅពួកនឹងថាអ្នកតកៈតកីគឺអ្នកតកៈវិមង្សីវិមង្សីគឺពួកត្រេះរិះពិចារណាដោយជើងហេតុផលប្រៀបធៀបឧបមាឧបម័យហើយសម្រេចទៅជាទ្រឹស្ដីគេបដិបត្តិអនុវត្តគេរៀនខាងក្រៅនេះសិក្សាណាការសិក្សារបស់គេគឺដើម្បីត្រេះរិះអញ្ចឹងគេរៀនមកគេមិនសូវគិតរឿងចាំបែបសញ្ញាទេចាំឲ្យអត់គិតតែគេត្រូវការបំបែកវិញត្រូវការគិតត្រេះរិះនឹងពួកអឺរ៉ុបតែរឿងខុសត្រូវវាមួយបែបទៀតណាអានេះអរិទ្ធៈនេះព្រះអង្គទេសដៀលណាតិចទៅគិតតាមតិចទៅគិតតាមវាជាការគិតខុសពីព្រោះអីផាសៈនេះជាផាសៈជាមួយរូបដែលវាអត់មានឥន្ទ្រិវាអត់មានវិញ្ញាណពួកកំរាលពួកនេះរូបវាអត់មានវិញ្ញាណតែរូបនេះរូបវាមានវិញ្ញាណវាមានចិត្តវាមានសភាវៈវាគ្រប់ការដែលតម្រេកកើតរវាងកំរាលទន់និងតម្រេកកើតរវាងប៉ះកាយស្ត្រីវាខុសគ្នាណាលក្ខណៈតម្រេកណាតែបើតែវាជាលោភៈអង្គធម៌តែមួយតែទម្ងន់និងលក្ខណៈល្អិតផងវាខុសគ្នាទេព្រះអង្គទៅប៉ះកាយស្រីមួយបែបណាហើយទៅប៉ះកំរាលទន់ទន់ដេកនេះមួយបែបណាឃើញទេដូច្នេះការបញ្ញត្តិព្រះវិន័យព្រះអង្គព្រះអង្គយល់យល់ជាងតកៈសំបីមិនមែនព្រះអង្គអត់យល់ថាវាអញ្ចឹងទេយល់តែព្រះអង្គយល់ថានេះអាផាសៈពីស្រីនេះវាអន្តរាយខ្ពស់បំផុតវាធ្វើឲ្យកើតកាមវិតកៈវាធ្វើឲ្យកើតការប្រកាន់មមវាធ្វើឲ្យកើតធម៌ថោកទាបផ្សេងផ្សេងធ្វើឲ្យមិនខុសពីពុទ្ធជនការសែបអសធម្មជាដើមព្រះអង្គយល់ភាសាហ្នឹងវាមានទោសច្រើនត្បិតតែជាភាសានាមធម៌តែវាមានទោសច្រើនអញ្ចឹងព្រះអង្គឆ្លៀសក្នុងការបញ្ញត្តិសិក្ខាបទព្រះអង្គបញ្ញត្តិតាមស្ថានភាពដែលកើតឡើងហាមដោយសង្ឃាទិសេសហាមដោយបរាជិកគឺសិក្ខាបទដែលធ្ងន់ព្រោះវាមានទម្ងន់ខ្លាំងវាធ្វើឲ្យកើតបញ្ហាខ្លាំងវាធ្វើឲ្យកើតអកុសលខ្លាំងអញ្ចឹងដាក់ដល់បរាជិកដើម្បីហាមអកុសលណាដែលអាចហាមកើតអកុសលដែលវាអាចចេញពីជ្រុងនឹងបានជ្រុងកាយសង្សកៈបានព្រះអង្គដាក់សិក្ខាបទមួយដើម្បីហាមយើងហៅអាសវៈអាសវដ្ឋានិយធម៌ធម៌ដែលជាទីតាំងរបស់អាសវៈផាសៈដែលកើតពីរូបកាយរបស់ស្ត្រីនេះវាជាទីតាំងរបស់កាមាសវៈរបស់កាមតម្រេកអញ្ចឹងដើម្បីហាមឃាត់តម្រេកដែលកើតនឹងបានត្រូវធ្វើម៉េចដាក់សិក្ខាបទមួយហាមបញ្ញត្តិបរាជិកមួយមកបញ្ញត្តិសង្ឃាទិសេសអីជាដើមមកដើម្បីហាមហាមនឹងដើម្បីអីដើម្បីជួយឲ្យបុគ្គលអ្នកបដិបត្តិហ្នឹងណាភិក្ខុសាមណេរឬអ្នកប្រព្រឹត្តធម៌ហ្នឹងណាដែលបួសហ្នឹងដើម្បីជួយឲ្យបុគ្គលហ្នឹងកុំឲ្យកើតអកុសលកន្លែងហ្នឹងកាលណាមិនកើតអកុសលកន្លែងហ្នឹងកុសលវាកើតជំនួសដូចយើងត្រូវធ្វើតែយើងអត់ហ៊ានធ្វើដល់អត់ហ៊ានធ្វើកន្លែងហ្នឹងសតិវាជាសង្វរៈវាសង្រួម មិនហ៊ានធ្វើខ្មាស់បាបខ្លាចបាបកុសលកន្លែងហ្នឹងវាជំរុញឲ្យយើងរឹតតែច្រើនឡើងច្រើនឡើងឆ្ពោះគោលដៅទៅរនិព្វានការរំលត់ទុក្ខវិន័យគោលដៅគឺដើម្បីនិព្វានដូចគ្នាសិក្ខាបទគ្រប់យ៉ាងប៉ុន្តែវិធីសាស្ត្ររបស់ព្រះអង្គព្រះអង្គឆ្លៀសក្នុងការបញ្ញត្តិគួរដាក់យ៉ាងម៉េចតាមលំដាប់ធំលំដាប់តូចយល់ណាកុំធៀបគ្នាផ្ដេសផ្ដាស់កើតបញ្ហាណាយើងយល់អត់ដល់រឿងច្រើនទៀតយល់អត់ដល់កើតបញ្ហាដូចយើងសម្លឹងមើលរូបផ្កាធម្មយើងសម្លឹងមើលរូបអីរូបផ្កាស្អាតផ្កាស្រស់យើងសម្លឹងមកពឹបមកផ្កាឃើញអារម្មណ៍ផ្កាហ្នឹងវាស្អាតទៅសប្បាយចិត្តណាកើតរាគៈដែលពេញចិត្តអូផ្កាល្អផ្កាពំដែលឃើញត្រូវបាត់ទេអត់ទេដល់ទៅឃើញមានទឹកក្រៀមដើរសម្គាល់ថានេះគឺអង្គជាតិមានទឹកក្រៀមកន្លែងនេះត្រូវបាត់ទេត្រូវរូបអារម្មណ៍ដូចគ្នាណានេះបើគិតតាមអរិទ្ធៈអរិទ្ធៈថាអត់ត្រូវទេនេះអរិទ្ធៈគាត់គិតណាថាម៉េចលោកគិតថាម៉េចវាជារូបអារម្មណ៍ដូចគ្នាហេតុអីក៏រូបអារម្មណ៍មួយសម្ដែងថាជាអាបត្តិជាអន្តរាយហេតុអីក៏រូបអារម្មណ៍ដូចតែគ្នាកើតឬគេដូចគ្នាមិនអន្តរាយទៅវិញអញ្ចឹងធម៌ព្រះសម្ដែងខ្ញុំដឹងច្បាស់ហើយមិនអញ្ចឹងទេអានេះវាហ៊ានប្រឆាំងមួយព្រះណាយើងគិតហ៊ានតវ៉ាណាបញ្ញាវត្ថុជនជាមួយនឹងសព្វញ្ញុតញាណណាបាទអត្ថកថាឧបមាមិនដូចអដេញយកក្របស្ពៃទៅជល់នឹងភ្នំយើងហៅទៅយកពងមន់ទៅជល់នឹងថ្មណាវាម្នាក់មកសតបគាត់លោកយល់ត្រឹមតែភាសាបែបប្រៀបធៀបជើងតកៈតែព្រះអង្គយល់ដល់ជំរឿសច្ចធម៌ខាងក្នុងវាជ្រៅជាងនឹងទៅទៀតបានព្រះអង្គបញ្ញត្តិវាខុសគ្នាទម្ងន់អាបត្តិខុសលក្ខណៈអារម្មណ៍នឹងជាបរមត្តមែនតែកិលេសដែលត្រូវកើតបរិមាណចំនួនទម្ងន់ធ្ងន់ស្រាលខុសគ្នាអញ្ចឹងបានអ្នកអត់សិក្សាវិន័យរៀនតែអភិធម្មយ៉ាងអាចទ្រុះសិលណាពីព្រោះអ្នកអភិធម្មលោកគិតថាបរមត្តគ្រប់យ៉ាងវាបរមត្តហ្នឹងណាបរមត្តហ្នឹងគឺតួអត់មានសត្វបុគ្គលមានត្រឹមតែសភាវៈកុំទៅគិតច្រើនព្រះអង្គឲ្យប៉ះស្រីក៏ប៉ះទៅកុំតែព្រះអង្គត្រេកអរទៅបានហើយមែនទេពួកមហាយានគេគិតអញ្ចឹងមិនមហាយានគេសង្កត់ធ្ងន់លើចិត្តព្រះអង្គសម្ដែងចិត្តទេសង្កលិទេទុក្កតិបាដេកង្ខាចិត្តសៅមងទុក្កតិឥតសង្ស័យហើយបើចិត្តអត់សៅមងសុគតិឥតសង្ស័យដូចធម៌ព្រះអង្គសម្ដែងអញ្ចឹងហើយបើព្រះអង្គគិតបែបអរិទ្ធៈចូលមហាយានសង្កត់ធ្ងន់លើចិត្តកុសលអកុសលវានៅនឹងចិត្តមែនទេចុះបើយើងប៉ះទៅដោយយើងមិនត្រេកអរវាមានបាបឯងគេគិតអញ្ចឹងតែបើថេរវាទយើងសំបីមិនត្រេកអរវត្ថុនឹងក៏អនាមាសដែរដូចប៉ះម្ដាយយើងសំបីមិនត្រេកអរក៏ដោយយ៉ាងហោចណាស់ក៏ទុកគាត់វាមករងដែរពីព្រោះអីភាសាហ្នឹងទុកចិត្តអត់បានទេកុំទុកចិត្តខ្លួនឯងថាជាមួយភាសាហ្នឹងអត់ត្រេកអរទុកចិត្តបានណាវាមកចិត្តខណៈល្អិតល្អិតបន្តិចបន្តិចជួនកាលអត់ទាំងដឹងជួនកាលដឹងហើយបែបគេហៅថាដេកផ្សំដួលដេកផ្សំដួលរមូលផ្សំក្រិចណាអានតិចបន្តិចប៉ុន្តែចេះតែផ្សំថាមិនអីមិនអីទៅណាអាបត្តិនៅក្នុងហ្នឹងកិលេសវានៅក្នុងហ្នឹងអ្នកដែលមិនត្រេកអរនោះវាមិនទៅជួននេះណាទៅបានអញ្ចឹងអ្នកអភិធម្មបើអត់ឆ្លៀសវិន័យក៏អាចកើតបញ្ហាដែរត្រូវសិក្សាវិន័យដំបូងដែលបួសហើយហ្នឹងឲ្យនៅមួយឧបជា5ឆ្នាំរៀនវត្តតូចវត្តធំភិសមាចារជាដើមឲ្យយល់វាជារបៀបវិន័យធ្វើឲ្យមនុស្សមានវិន័យមានរបៀបការរស់រួចហើយបានឲ្យទៅរៀនកពីឬក៏ស្អីជ្រៅជ្រៅទៅទៀតហើយវាមានវិន័យមានរបៀបវាត្រូវចាប់ផ្ដើមពីដើមទៅ អានេះត្រូវនិយាយច្រើនទៀតព្រោះខ្ញុំកណាខែបទៅខែបទៅរឿងប្រៀបវិន័យជាមួយអភិធម្មនេះត្រូវចេះនិយាយណាអត់ចេះនិយាយកើតបញ្ហាអញ្ចឹងណារឿងផ្សេងច្រើនទៀតរឿងផ្សេងច្រើនណារឿងបរមត្តហើយចោលវិន័យអ្នកអភិធម្មកណាធ្លាប់ឮដែរគេប្រាប់ថាបាច់វិន័យច្រើនពេកទេមុំមុំបានហើយអាហ្នឹងគេទេណាយើងទៅរក្សាចិត្តឲ្យល្អទៅវាល្អសំខាន់វានៅចិត្តគ្រប់យ៉ាងវានៅចិត្តគេគិតអញ្ចឹងនិយាយអញ្ចឹងវាអត់ត្រូវអស់ណាវាត្រូវដែរចិត្តវាត្រូវព្រះអង្គសង្កត់ធ្ងន់តែចិត្តដែលបរិសុទ្ធវាអាស្រ័យវិន័យជារនាំងជាឧបការៈជាបច្ច័យຂະຫນាតព្រះរហន្តនៅតែត្រូវអាបត្តិណាអចិត្តកៈនៅតែមានទុកចិត្តមិនបានណាអានឹងការសិក្សាការរៀនទីមួយវាចេញជាវាការទន្ទិញចាំបែបយើងបែបពួកលោកខាងលិចគេនិយមការគិតវិតកៈគេនិយមការគិតគឺវិតកៈចឹងមកពួកហ្នឹងរឿងទន្ទិញអត់ប្រកែទេតែប្រកែគិតណាការសិក្សានៅស្រុកថៃដូចគ្នាវាយកប្រព័ន្ធសិក្សាអាមេរិកមករៀនបើព្រះអង្គទៅស្រុកថៃព្រះអង្គប្រកែចាំតែបើព្រះអង្គទៅរៀនខាងសកលអីនៅក្រៅចាំព្រះអង្គអត់សូវមានតម្លៃទេគេចូលចិត្តអ្នកគិតសេមេរៀនធ្វើអីងានវិច័យអីជាដើមអីគេចូលចិត្តអ្នកគិតអធិប្បាយហើយយើងទៅសេគោលដុំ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 ទៅអត់គិតណាគេអត់ឲ្យក្រេតល្អទេអត់ឲ្យបន្ទុកល្អទេប៉ុន្តែដល់ពួកនោះវាគិតខ្លាំងទៅអត់សូវធ្ងន់វិន័យទេស្រុកថៃសូវធ្ងន់ផ្អៀងទៅបែបមហាយានច្រើនគំនិតវាបែបថាចោលខ្លះអីខ្លះទៅយកតាណាបានយកប៉ុណ្្នឹងគិតអញ្ចឹងណាស្រុកវាគិតអញ្ចឹងទៅវាសំខាន់នឹងរក្សាចិត្តគិតរក្សាចិត្តឲ្យល្អទៅវាទៅពួកចិត្តនិយមពួកចិត្តនិយមយល់ទេពួកចិត្តនិយមអានឹងពួកអ្នករៀនទស្សនវិជ្ជាណាបានដឹងរឿងចិត្តវិជ្ជាពួកមួយចំនួនទៅពួកគេហៅថាពួក materialism ឯពួកអីពួកសសាននិយមថៃហៅសាននិយមខ្មែរហ្នឹងហើយឯពួកគិតទៅរាងកាយណាពួកតែគិតទៅរូបធម៌ណាវាអត់គិតចិត្តណាវាអត់ជឿថាចិត្តមានណាដូចដូចដូចពួកបរទេសហ្នឹងណាពួកលោកខាងលិចពួកហ្នឹងវាបិសោតចិត្តមិនវាចិត្តវាមើលអត់ឃើញគ្រឿងវិទ្យាសាស្ត្រវាចាប់អត់កើតស្មួយទៅវាទៅចាប់ស្មងវាស្ទង់ស្មងវាមានតែចលនាចរន្តដែលជារូបធម៌ឃើញហ្នឹងមានតែឃើញចិត្តអីណាមែនទេប្រសោតមិនក៏វាមិនឃើញចិត្តដល់អញ្ចឹងវាអត់ជឿតែចិត្តមានវាជឿត្រឹមតែរាងកាយដល់វាជឿត្រឹមតែរាងកាយវាអត់ជឿថាលោកខាងមុខមានអត់ជឿកម្មមានដល់អញ្ចឹងការរស់នៅរបស់វាបំពន់រាងកាយឲ្យពេញលេញដូចកណានិយាយលើកមុនអញ្ចឹងស៊ីចុកឲ្យឆ្អែតឲ្យឆ្ងាញ់បំពន់តម្រូវការតណ្ហាចង់បានអីធ្វើទៅពួកវាអត់គិតថាមានបាបទៅជាតិមុខហ្នឹងពួកចិត្តវាអត់មានអញ្ចឹងវាទៅតែអញ្ចឹងរឿងវត្ថុសម្ភារៈផ្លូវកាយពេញលេញបានសង្គមវាសង្គមផលិតបែបវត្ថុនិយមបែបវត្ថុនិយមឃើញទេប្រុសស្រីអីវាយកគ្នាវាមិនចាំបាច់ទៅប្រពៃណីជានាមធម៌អីល្អល្អះអីទៅគិតអីវាគ្មាននាមធម៌អីអស់ហ្នឹងទេវាសំខាន់ថាត្រូវគ្នាយកទៅមិនបាច់ការអីទេណាពាក់ពូនទៅដូចសត្វធាតុទៅព្រោះវាអត់គិតរឿងនាមធម៌ខាងក្នុងការរស់នៅវាស្លាប់ហើយគឺជាប់អានេះពួកសម្ភារៈខាងក្រៅអត់គិតផ្លូវចិត្តទេច្បាប់ទម្លាប់វាបញ្ញត្តិ រៀបចំស្រុកទេសវាអត់មានគិតរឿងគុណធម៌ឬក៏បែបមេត្តាព្រំវិហារអីវាអត់គិតទេដូចកណានិយាយលើកមុនចឹងកូនជាមួយម្ដាយអីចឹងវាធ្វើតាមបែបនេតិមិនវាត្រូវធ្វើទៅម្ដាយចាស់ម្ដាយបង្កើតមកមាននេតិចិញ្ចឹមហើយចុងក្រោយម្ដាយចាស់ទៅក៏យកម្ដាយទៅដាក់មណ្ឌលចាស់ចាស់ជរារត់គេចិញ្ចឹមទៅអាយុម៉ាន60ឡើងគេមានប្រាក់ខែឲ្យមនុស្សចាស់ប្រាក់ខែចិញ្ចឹមមនុស្សចាស់ណាមកសំរុំរស់បានប្រាក់ខែចិញ្ចឹមមនុស្សចាស់បានពីណាបានពីរត់បានពីណាបានពីការដែលគាត់នៅក្មេងគាត់ធ្វើការនោះគេមិនយកពន្ធប្រាក់ខែចេញមកប្រហែលគេក៏កាត់តាមនឹងទុកទៅដល់គាត់ចាស់ទៅគេយកអានឹងអញមកចិញ្ចឹមគាត់យើងថារត់ចិញ្ចឹមទៅតាមពិតគឺលុយគាត់នឹងអញលុយគាត់ធ្វើការនោះចិញ្ចឹមទៅកូនចៅក៏យកទៅទុកអស់ភារៈគេឲ្យកូនចៅគេមិនខ្វល់ព្រោះអត់មានពាក្យថាកតញ្ញូគុណធម៌ទេព្រោះផ្លូវចិត្តវាអត់មានចិត្តវាអត់មាននាមធម៌វាអត់មានវាមានត្រឹមតែនេតិត្រូវធ្វើទៅតាមច្បាប់វិញទេបានវាទៅជាសង្គមសោះក៏ក្រោះអត់រសជាតិអត់រសជាតិនៅបែបសត្វធាតុនៅបែបថានៅមិននៅទៅសិតស្មើគ្នាអ្នកបួសមិនបួសអីដើរទៅអត់ឃើញមានចេះនេះអីគ្នាព្រោះវាអត់មានពាក្យថាគុណធម៌នាមធម៌ក្នុងទេអ្នកឯងក៏ដូចយើងយើងក៏ដូចអ្នកឯងចឹងមានអីត្រូវអោនត្រូវគោរពត្រូវអីមិនគេឆ្លើយទេតែគេយល់អញ្ចឹងណាគំនិតគេអញ្ចឹងទៅវាទៅអញ្ចឹងទៅសង្គមដល់អញ្ចឹងទៅគេឲ្យអ្នកសុំទានឬក៏ឲ្យអីគេមិនឲ្យដោយជាបុណ្យនឹកជាបុណ្យអីគេនឹកថាអូក៏ដោយសារវាអត់ស៊ីឲ្យវាទៅវាយកទៅទិញបាយស៊ីដូចពួកដែលទៅជួយសត្វក្នុងព្រៃក្នុងអីឃើញទេបង្កើតអង្គការអីវាជួយសត្វវាមិនជួយដោយគិតថាបុណ្យទេវាគិតថាអនុរក្សកុំឲ្យដាច់ពូជបើយើងវាគិតរឿងករណាក្នុងនឹងតែវាអត់មានទេនាមធម៌វាអត់គិតទេដូចសង្គមវាតែមិនសង្គមខ្វះរសជាតិខាងក្នុងដូចសង្គមយើងទេអានេះពួករូបកាយសម្ភារៈក្រៅហើយពួកទៀតពួកចិត្តនិយមចិត្តនិយមអត់គិតរឿងខាងកាយក្រៅទេគិតធ្វើម៉េចតែផ្លូវចិត្តហ្នឹងឯងដូចកណានិយាយថាពួកអ្នកអភិធម្មឬអីមួយចំនួនដែលលោកដែលខ្លះទៅជាពិសេសញាតិញោមទៅគាត់មិនសូវយល់វិន័យយកអីគាត់គិតតែផ្លូវចិត្តចឹងទៅរហូតបែកចេញទៅដូចមហាយានអីចឹងអាហ្នឹងពួកចិត្តនិយមអត់ខ្វល់របៀបខាងក្រៅអត់ខ្វល់ខ្វល់តែផ្លូវចិត្តខ្វល់តែផ្លូវចិត្តអានេះការសិក្សាការរៀនទី1បើយើងថាការសិក្សាអញ្ចឹងគឺវាមកដល់សញ្ញានិងមកដល់វិតកៈបើយើងដូចគ្នាបើយើងតវាមកវិតកៈឲ្យមកបញ្ញាដូចគ្នាមកយើងរៀនហើយយើងគិតយើងគិតតែគិតមានក្របមានរបៀបបែបផែនរួចហើយបង្កើតបញ្ញាអានឹងត្រូវការល្អកុំរៀនអត់គិតទេរៀនអត់បំបែកកើតទេត្រូវនិយាយទ្រឹស្ដីទស្សនៈអីផ្សេងៗឬវិន័យអីចឹងរៀនយ៉ាងម៉េចចាំចឹងជាប់បំបែកអត់បានអត់ទម្លាប់គិតបញ្ញាទ្រុះទ្រាយយល់ក៏កើតដែរបើសួរក្នុងអ្វីដែលរៀនឆ្លើយកើតតែក្រៅពីនឹងអត់កើតអានេះរៀនអត់ទម្លាប់គិតបញ្ញាក៏វាអត់កើតទេធម៌សភាវៈដូចគ្នាអភិធម្មអីរៀនមកជាប់អត់ទម្លាប់គិតអត់ទម្លាប់បំបែកវាអាចថាមកពីយើងខ្វះសមត្ថភាពឬយើងសិក្សាតិចហ្នឹងវាទៅតាមរឿងអញ្ចឹងវាត្រូវឲ្យគិតផងដើម្បីបញ្ញាវាតមកជួនកាលកាលណានិយាយចឹងរឿងប៉ុណ្្នឹងស្ដាប់ពឹបគិតអ្នកខ្លះស្ដាប់អត់គិតទេប្រើវិធីចាំទៅមកចាំពាក្យខ្លះនិយាយទៅតែអ្នកខ្លះចាំឲ្យពឹបគិតតបានវាដូចជាកូនសោគ្រាន់តែបើកតិចតិចទៅគិតតទៅរឿងផ្សេងរាប់រយរឿងបានទៅទៀតនេះត្រូវការអញ្ចឹងណាគិតអញ្ចឹងកើតបញ្ញាតអ្នកទៅសេសភៅត្រូវការគិត រៀនជាប់ហេតុអីពួកនេះរៀនរៀននេះវាទៅសេសភើអត់សូវកើតជាប់មកងឹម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 អត់ទម្លាប់គិតរៀនបែបចាំបើប្រឡងវិញចាំទិញយកគ្នាចាំទិញសរសេរហ្មងចឹងបានការប្រឡងវាមានពីរបែបសាលាគ្រប់យ៉ាងផងយើងនេះយើងប្រឡងបែបចាំរៀនជាប់មកពុបប្រឡងអ្នកតបតបតែនឹងបានន័យថាម៉េចវាស់គ្នានឹងការចាំអ្នកណាចាំសរសេរត្រូវតាមបែបគ្រប់យ៉ាងបានលេខ1អាអ្នកខ្លះគ្នាអត់ចាំទេចាំចាញ់ណាតែយល់ជាងយល់ជាងអ្នកចាំអ្នកខ្លះណាយល់តែចាំអត់សូវបានជាពិសេសអ្នកចាស់ចាស់ឬក៏អីចឹងគិតច្រើនអត់សូវចាំឯខួរក្បាលតែប្រកែកគិតជាងសិក្ខាបទឬក៏ស្អីពុបបើថាអធិប្បាយនិយាយយល់ម្ដងប៉ុន្តែចាំចាញ់គេនេះវិញចេះតែយើងអត់បានប្រឡងបញ្ញាការវិភាគទេរងថ្ងៃយើងប្រឡងវាស់គ្នានឹងការចាំឲ្យចំណាត់ថ្នាក់វាស់គ្នានឹងការចាំមែនទេឲ្យបន្ទុកនេះកន្លែងហ្នឹងសំណួរចេញមកសំណួរបែបចាំប៉ុន្មានយ៉ាងអ្វីខ្លះនេះអានេះសំណួរបែបចាំសង្កេតមើលខ្មែរយើងបើសួរធរគ្នាសាកឆាក៏ដោយឡើងលើក្រេតទេសក៏ដោយញោមទេមកចូលតាមវិទ្យុដោយគេសួរសួរមែនសួរបែបចាំមានប្រមាណយ៉ាងអ្វីខ្លះភាគច្រើនសួរបែបចាំសួរបែបចាំនេះវាមានបុគ្គលមាន2នាក់2ឬ3នាក់បុគ្គលមួយអត់ចាំសួរចង់ដឹងបុគ្គលមួយទៀតចាំហើយសួរចង់សាកមើលឬក៏សួរចង់កាច់កង់អីចឹងទៅហើយសួរបែបចាំអាសំណួរបែបចាំនេះនរណាក៏ចាំអត់អស់ដែរគ្រោះថ្នាក់នរណាក៏ចាំអស់វាច្រើនរឿងហើយសំណួរចាំនោះអញ្ចឹងក្រៅតែពីរឿងសញ្ញាការចាំនេះវាកើតការគិតនេះការសួរគ្នាដូចឡើងក្រេអាសនៈទេសនាអញ្ចឹងមិនគួរសួរបែបចាំទេវាលែងតែចាំបាច់សួរបែបចាំអាចអន្តរាយដល់អ្នកឆ្លើយនៅលើក្រេទេសឲ្យឆ្លោតចេញខ្វះគេណាហើយជួនកាលកាច់កង់គ្នាទៀតមែនទេគ្រោះថ្នាក់កុំធ្វើអញ្ចឹងសួរបែបយល់វិញសួរបែបយល់វិញដូចជាម៉េចទៀនបើយើងសួរបែបចាំទៀនក្នុងវិន័យមានប្រមាណទៀនប្រសូតមានប្រមាណមែនទេសួរចាំសួរចឹងអីស្អីខ្លះព្រះអង្គមានសម្ដែងក្នុងកពីណាអានឹងចាំណាអាសំណួរអញ្ចឹងវាគ្រោះថ្នាក់អ្នកឆ្លើយតែបើសួរបែបយល់ព្រះអង្គអធិប្បាយទៀនឲ្យស្ដាប់បានទេទៀនវាមានកន្លែងខ្លះគេថាទៀនចេតនាការឲ្យវាជាមុនពុបចេតនាមែនទេចេតនាមុនធ្វើកំពុងធ្វើក្រោយធ្វើជាតួបុណ្យចេតនាអញ្ចឹងកន្លែងខ្លះទៀនហ្នឹងលោកនិយាយពីចេតនាទៀនហ្នឹងកន្លែងខ្លះលោកនិយាយពីវត្ថុដែលឲ្យមែនទេដូចជារបស់ឲ្យជាតយវត្ថុជាទៀនដែរអញ្ចឹងពាក្យថាទៀនហ្នឹងវាមាននិយមន័យវាមិនត្រូវអធិប្បាយយ៉ាងម៉េចដែរព្រះអង្គអានេះសំណួរយល់គ្រោះថ្នាក់មួយបែបមកនេះសំណួរយល់ហ្នឹងបើថាលោកបកែគិតលោកជំនាញលោកតបទៅឆ្ងាញ់ពីរោះតែបើលោកអត់យល់អាហ្នឹងនិយាយអត់ចេញម្ដងនិយាយទៅរឿងផ្សេងអាហ្នឹងគេថាសួរស្ដាំឆ្លើយឆ្វេងចាប់ដើមអមដែលលឺណាអ្នកឆ្លើយអមទៀនបើវាជាចេតនាវាម៉េចតេតិអេតាតេតិអេតាយតិឬតាយតិបើយើងដាក់ទៀននាងវាតេអ្នកតេណាតិទៅទៀននាងយើងដាក់ធម្មជាតិទៅតែចេតនាវាអត់ធីលឹងអញ្ចឹងវាជាករណៈជាគ្រឿងឲ្យបើអត់ចេតនាឲ្យអត់កើតទេអញ្ចឹងទៀនដែលសំដៅដល់ចេតនាគឺជាតួនាមធម៌គឺសំដៅដល់ចិត្តខាងក្នុងមិនមែនសំដៅយកទង្វើនេះទេបើចេតនាវាជាផ្លូវចិត្តខាងក្នុងដែលវាជាកុសលកុសលចេតនាវាសម្រេចរូបដោយកតរូបករណៈសាធនៈហើយបើអធិប្បាយវាបែបថាការឲ្យនឹងហៅថាទៀនយើងចានចឹងទៀនគឺការឲ្យការឲ្យនឹងចេតនាគ្រឿងឲ្យនេះខុសគ្នាណា ឯចេតនាគ្រឿងឲ្យបានន័យថាតលតែមានចេតនាបរិច្ចាគបានវាទៅរួចមិនចឹងការឲ្យឬកិរិយាឲ្យសំដៅដល់កិរិយាអាការៈខាងក្រៅយើងសម្រេចរូបដោយភាវរូបភាវសាធនៈទីយតេតិទានាងទៅឬក៏ទានាងទានាងទៅការឲ្យឈ្មោះទៅទានចឹងទៅសំដៅដល់កិរិយាអាការៈឯកិរិយាអាការៈដែលឲ្យនេះឲ្យដល់លោភៈក៏មានឲ្យដោយចង់បានផនគេឲ្យដោយចង់បានមុខមាត់ឲ្យដោយចង់បានអីសន្លឹកឆ្នោតឬអីជាដើមចឹងទៅឲ្យឯងតែជាកុសលចេតនាណាលោភៈវានាំមុខការឲ្យកិរិយាអាការៈឲ្យឈ្មោះថាទានតែមិនមែនចេតនាកុសលទេឃើញទេឬវត្ថុវិញទាតពន្តិទានាងកម្មរូបកម្មសាទនៈរបស់ណាដែលគេឲ្យរបស់នោះហៅថាទានទៅឬក៏តេតិតន្តិទានាងទៅវត្ថុជាទីឲ្យអីចឹងទៅបានន័យរបស់គឺទេយធម៌អាហ្នឹងឈ្មោះថាទានទេយធម៌ហ្នឹងឈ្មោះថាទានទី1ទី2ចេតនាឈ្មោះថាជាទានទី3កិរិយាអាការៈឲ្យឈ្មោះថាជាទានណាទី4តេតិអេថាតិទាននាងកន្លែងឲ្យនេះកន្លែងដែលឲ្យនេះក៏ឈ្មោះថាជាទានដូចគ្នាគឺស្ថានទីឲ្យទានអ្នកស្ថានឬអីចឹងទៅការអធិប្បាយបែបនេះវាត្រូវការអ្នកចាំផងអ្នកយល់ផងឃើញទេសំណួរខ្លះវាត្រូវការអញ្ចឹងតែបើអធិប្បាយបានវាមិនវាច្បាស់វាច្បាស់ច្បាស់រឿងយើងអត់សូវនិយមអារឿងការពន្យល់គ្នាវិភាគវិតកៈការត្រេះរិះបង្កើតបញ្ញាអត់សូវទេដូចកណាថាពីបងយើងជួយចិត្តប្រើអីសញ្ញាការចាំជាងមិនអញ្ចឹងចាំហើយចប់ធ្វើសំណួរត្រូវកណាស្អប់រឿងពង្រៀនរងថ្ងៃនៅក្រៅនៅសកលអីកណាស្អប់ត្រង់អីបើនិយាយពីចាំរងថ្ងៃកណាខួរក្បាលវាអត់សូវចាំដូចមុនទេរៀនចាញ់គេក្មេងហើយយើងអាយុ30ជាងហើយយើងទៅរៀនជាមួយអាគ្នា20ជាង10ឆ្នាំ19 20អីសិតតែក្បាលកំពុងឲ្យពេញចាំវាចេញសំណួរមកសំណួរចាំទាំងអស់នេះវាធ្វើឲ្យយើងឃ្លាតណាហើយដល់កណែនក្រេតវាទៅជាទៀបទៅជាធ្លាក់ទៅជាអីគេមើលមកថាអន់ណាណែវាទៅជាអន់ដោយសារវាស់គ្នានឹងសញ្ញាការចាំវាជាមួយជ្រុងនៃការសិក្សាតែណាអាអ្នកចាំនោះបើសំណួរអធិប្បាយបើឯងចេញមកងាប់ប៉ុន្តែវាអត់ចេញវាចេញមកគឺឯងងាប់អញរស់តែវាអត់ចេញវាចេញអាសំណួរចាំឯងរស់អញងាប់នេះការសិក្សាខាងក្រៅអង្គសង្កេតមកមិនបដិសេធចោលណាមួយទេវាអាស្រ័យគ្នាតែគ្រូត្រូវដឹងសិស្សសំណួរខ្លះសំណួរចាំសំណួរខ្លះសំណួរយល់សុខាបទវិន័យដូចគ្នាកន្លែងខ្លះត្រូវដោយការយល់ដូចគ្នាណាចេញបានទៅសំណួរដើម្បីវាស់បញ្ញាមិនវាស់បញ្ញាឯការសម្ភាសដូចគ្នាសម្ភាសមួយសម្ភាសចាំសម្ភាសមួយសម្ភាសយល់សម្ភាសធ្វើការយើងអត់គិតយើងសម្ភាសថាប្រឡងចូលចាំប្រមាណមុខវិជ្ជាអីទៅសម្ភាសចូលទៅអាសិស្សអាចចាំវាចាំតែខ្លះវាអត់ចាំតែគំនិតវាយល់យើងចម្រាញ់ឲ្យធ្លាក់ខូចមនុស្សអស់ខាតមនុស្សអស់វាត្រូវមានបទសម្ភាសដោយការយល់ទៅជាមួយសង្គមយើងអត់សូវបើករឿងអស់ហ្នឹងអត់សូវបើកបងចាំសង្កេតមើលពួកពិធីករពួកអីទូរទស្សន៍វិទ្យុអីនោះចាំមើលដល់ពេលវាសួរឬវាសួរតែបែបសំណួរចាំហ្នឹងភាគច្រើនសំណួរឆ្លើយអីសំណួរយល់អត់សូវមកមានខ្លះបើអ្នកគេយល់ទៅគេថែមទៅជាមួយអានេះការសិក្សាបើមកពីសិក្ខធាតុណាប្រែថាការរៀនបែកចេញជាពីរគឺសញ្ញានិងវិតកៈតោះណាអានេះកណារួបឲ្យណាព្រះអង្គត្រូវការយកទៅនិយាយបាននៅទៀតណាអត់ទាន់អស់ទេស្អែកអាចតតែនេះទៅមួយទៀតចាមិនមកពីសិក្ខធាតុទេសិក្សាវាមកពីអីវាមកពីសិក្សាស័កនេះស័កនេះស័កនិងអ៊ីខៈនេះអឺស័កនិងអ៊ីខៈនេះអ៊ីខៈណាអ៊ីខៈនេះគឺការសម្លឹងមើលសម្លឹងមើលមើលឬសម្លឹងមើលអ៊ីខៈនេះ ស័កនេះវាអាចថាមកពីសយ៉ាងក៏បានសម្មាក៏បានសយ៉ាងប្រែថាម៉េចខ្លួនឯងឃើញទេសម្មាប្រែដោយប្រពីដោយត្រឹមត្រូវត្រឹមត្រូវស័កនេះអានេះអត់និយាយរឿងចាំរឿងចាំហ្នឹងមួយរឿងអានេះវាមករឿងផ្សេងមួយទៀតស័កនិងអ៊ិខៈវាទៅសិក្ខៈដូចគ្នាមែនទេសិក្ខៈដូចគ្នាស័កនេះវាបំព្រួយមកពីសយ៉ាងខ្លួនឯងក៏បានសម្មាយ៉ាងត្រឹមត្រូវដោយប្រពៃក៏បានវាទៅមកបែបទៀតការសិក្សានេះវាអត់ចាប់បាញ់អត់ចាំបាច់តែនៅក្នុងសាលារៀនទេការសាលារៀនជាដើមសញ្ញាការចាំពីគ្រូមុខបាថៈវាមកបែបសិលដែលយើងរៀនពីគ្រូពីអីវិន័យមកបែបតែតួសមាធិតួបញ្ញាឬតួអីនេះដែលយើងត្រូវចម្រើននេះគឺយើងត្រូវមើលដោយខ្លួនឯងអ៊ិខៈណាវាត្រូវមើលដោយខ្លួនឯងមើលដោយប្រពៃអានេះជាតួផ្លូវចិត្តណាសិក្សាដូចគ្នាដូចភិក្ខុចម្រើនឈានសមាបត្តិឬក៏អប់រំចិត្តនឹងក៏ឈ្មោះថាសិក្ខានៅក្នុងបទសតិប្បដ្ឋានសូត្របសម្ភយ៉ាងអីទៀតកាយសង្ខារੰអសសេសាមិតិសិក្ខតិហ៎សិក្ខតិកន្លែងហ្នឹងសិក្សាមិនទិញណាហ្នឹងសិក្សាហ្នឹងមិនមែនប្រែថាការរៀនទិញដោយសញ្ញាទេណាការរងាប់នៅកាយសង្ខារបានគឺខ្យល់ដង្ហើមចេញចូលបាននៅពួកឈាននៅក្នុងឈាននឹងឈ្មោះថាសិក្សានឹងការសិក្សានៃវាទូលាយណានៃវាមានទៅតាមលំដាប់អត់ទាន់អស់ទេអាហ្នឹងចាំស្អែកណាតនេះទៅពីររឿងសិនព្រោះអីព្រោះពេលដែលបញ្ញាឃើញនៅអ្វីៗជាដើមនោះសភាវធម៌សច្ចធម៌នោះនឹងក៏ឈ្មោះថារៀនគឺឈ្មោះថាឃើញឈ្មោះថាកំពុងអនុវត្តនៅតួនាទីគឺបញ្ញាកំពុងបញ្ជាក់ច្បាស់ទៅតាមតួនាទីនេះឈ្មោះថាសិក្សាប៉ុន្តែវាជាបែបបញ្ញាខាងក្នុងបឋមឈានកើតឡើងក៏បឋមឈាននេះឈ្មោះថាកំពុងតែសិក្សាគឺកំពុងតែមានអារម្មណ៍ដែលត្រូវសង្កេតដែលត្រូវភ្ជាប់គ្នាទុតិយឈានកើតឡើងក៏ទុតិយឈានហ្នឹងក៏នឹងមានអារម្មណ៍ដែលត្រូវសែបសោយហើយវាស្ងប់និវរណៈនឹងឈ្មោះថាកំពុងសិក្សាហើយណាគឺកំពុងឃើញកំពុងបញ្ជាក់យ៉ាងច្បាស់ណាអ្នកដែលអស់ការសិក្សាគឺនៅណាអរហន្តសេខបុគ្គល7ចម្ពោះហ្នឹងណានៅសិក្សាទាំងអស់ហ្នឹងព្រោះអីអត់តន់សម្រេចកិច្ចចុងក្រោយបានគេហៅថាសេខៈហ្នឹងគឺសិក្សាតែមិនមែនបានន័យថាទន្ទិញចាំដោយសញ្ញាប៉ុណ្្នឹងទេនេះអ៊ិខៈនេះគឺវាទៅមើលដោយបញ្ញាអានឹងគឺសិក្សាសោតាបតិមៈសកតិគាមិមៈអនាគាមិមៈពួកនេះសិតតែសិក្សាព្រោះវាអត់តន់ចប់កិច្ចដែលត្រូវធ្វើអានឹងឈ្មោះថាសិក្សាសយ៉ាងដោយខ្លួនឯងសម្មាឲ្យត្រូវដោយប្រពៃកុំឲ្យខុសក្នុងអរិយវិន័យនេះគឺសិក្សាបង្កើតសមាទិដ្ឋិអញ្ចឹងបានវាត្រូវសម្មាដោយប្រពៃមិនមែនបែបនេះមិនមែនបែបអរិទ្ធៈទេណាមើលដូចគ្នាដោយខ្លួនឯងមែនតែអត់កើតបញ្ញាជាមិច្ឆាទិដ្ឋិមិនហៅថាសិក្សាក្នុងអរិយវិន័យទេក្នុងអរិយវិន័យគឺត្រូវសិក្សាដោយសម្មាដោយប្រពៃបង្កើតឡើងនៅសមាទិដ្ឋិចឹងដូចយើងរៀនសិក្ខាបទយើងទិញសិក្ខាបទឈ្មោះថាសិក្សាទិញចាប់ដើមឈ្មោះថាសិក្សាយើងយល់ពីសិក្ខាបទក៏ឈ្មោះថាសិក្សាទាំងក្រោមយើងបដិបត្តិទៅកើតបិតិបាមកជាដោយសារសិលហ្នឹងក៏ឈ្មោះថាសិក្សាពាក្យថាសិក្សានោះវាជ្រៅជ្រៅទៅរហូតទៅតាមលំដាប់នឹងសិលសមាធិក៏ដូចគ្នា កម្មដ្ឋានតាំងពីយើងទន្ទិញគេសាសក់លោមារោមក៏សិក្សារៀនពីគ្រូឧបជាអាចារ្យមកក៏សិក្សាបដិបត្តិបរិកម្មក៏ឈ្មោះថាសិក្សាឧបចារអបណាទៅក៏ឈ្មោះថាសិក្សាគឺឃើញដោយប្រពៃបញ្ញាក៏ដូចគ្នាការចម្រើនបញ្ញាតាំងតែរដាប់លោកយៈទៅលោកុត្តរៈសិក្សាកំពុងតែធ្វើកិច្ចរបស់ខ្លួននឹងពាក្យថាសិក្ខាមួយនេះណានិយាយបានច្រើនរឿងណាអត់ទាន់អស់ទេនិយាយបានច្រើនទៀតចាំស្អែកខ្ញុំណាតខ្ញុំកណាពេលល្ងាចខ្ញុំណាចង់ឲ្យមកស្ដាប់ទូទៅដើម្បីទី1ជួនកាលព្រះអង្គចេះហើយជួនកាលព្រះអង្គអត់ទាន់ចេះទី2ចេះហើយតែចង់ឲ្យមើលវិធីបំបែកតួយ៉ាងទេគិតបំបែកផ្សេងបានតែចង់ឲ្យមើលវិធីថាក្នុងការនិយាយក្នុងការសរសេរសភៅក្នុងការទេសនាក្នុងការពន្យល់យើងអាចលើកពាក្យណាមួយមកក៏បានដែរប៉ុន្តែត្រូវគិតឲ្យល្អិតគិតល្អិតបានដោយសារអីចេះច្រើនដូចគ្នាមើលច្រើនគិតច្រើនដូចគ្នាណាត្រូវមើលច្រើនគិតច្រើនវិភាគច្រើនដូចគ្នាហើយយើងអាចលើកពុបសិក្ខាយ៉ាងម៉េចស័ព្ទអីបច្ច័យអីឬក៏មាននៅក្នុងគោលធម៌ណាខ្លះសិក្ខាបើក្នុងសិក្ខីយវត្តសិក្ខាករណីយាក៏បីធ្វើសេចក្តីសិក្សាថាដូច្នេះអាហ្នឹងសិក្សាបែបវិន័យទៅអូសិក្ខតិនៅក្នុងសតិប្បដ្ឋានមានបសម្ភយ៉ាងកាយសង្ខារាំងអីជាដើមហ្នឹងមានសិក្ខតិហ្នឹងអាហ្នឹងក៏សិក្សាដូច្នេះវាត្រូវម៉េចហើយភិក្ខុក្នុងអរិយវិន័យនេះត្រូវសិក្សាជាដើមដូចព្រះអង្គសម្ដែងហ្នឹងអាហ្នឹងការសិក្សាវាត្រូវម៉េចយកមកបំបែកចាប់គោលឲ្យបានពឹបភ្ជាប់វាដោយវិធីណាហើយបំបែកដោយជ្រុងណាយកឧទាហរណ៍មកប្រៀបធៀបបង្កើតរសជាតិនៃការនិយាយនេះយករឿងផ្សេងដែលជាឧទាហរណ៍ទាក់នឹងរឿងអីដែលការនិយាយយកមកដាក់ជាលោកយៈជាលោកុត្តរៈជាទស្សនៈខ្លះជាការអប់រំខ្លះដើម្បីបង្កើតរសជាតិរូបបែបវាហើយក៏បង្កើតចំណេះដឹងរូបបែបវាដូចគ្នាហើយអ្នកស្ដាប់វាចេះតែទៅវាទៅតាមចេះតែកើតការយល់ទៅកាលណាចង់ឲ្យមើលមិនមែនព្រះអង្គអត់ចេះទេតែចង់ឲ្យមើលថែមទៅហើយយកទៅបំបែកយកទៅធ្វើអីផ្សេងផ្សេងបានច្រើនទៀតនិយាយអត់ចប់ទេវាដល់ម៉ោងហើយណាឬស្អែកតសិក្ខាបានទេប៉ុណ្ណឹងអឺសាមណេរតូចៗក៏កុំសូវបលែងគ្នាពេកណាមើលគ្នារៀនទិញមិនកំណំគ្នាលេងច្រើនគិតថាយើងរៀបការសិក្សារៀបកន្លែងថ្មីអីជាដើមចឹងឲ្យល្អជួយគ្នាម៉ោងសឹងម៉ោងអីមិនកុំលោឡាអាគៀងកុំវាយខ្ញុំណាដាក់ឲ្យលោកវាយហើយព្រះអង្គណាទេនោះម្ចាស់លោកកាន់អាគៀងហើយអាគៀងវាយព្រឹកអត់ព្រោះមិញល្មងមិញបងរៀបបត់វាយវាយ3បត់ពេលព្រឹកដើម្បីរៀងយូរបន្តិចព្រោះពេលព្រឹកវាជួនកាលភ្ញាក់លឺសំឡេងហ្នឹងវាយមានបែបវាណាមើងទៅវាយតាមចង្វាក់វាណាកុំបង្ខំរួចទៅជាប់មកបត់ទៅហើយតបត់ទៀត3បត់ទៅអាគៀងក្រៅពីនឹងម៉ោងផ្សេងត្រឹមមកបត់ធម្មតាបានកុំដល់កុំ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 អត់មានវិន័យក្នុងការវាយរៀបវាស្រួលទៅស្ដាប់ទៅព្រោះស្ដាប់ទៅវាព្រោះណាជួយមើលគ្នាទូទៅណាខុសឆ្កំឆ្គងដោយកាយកម្មជ័យកម្មនោកម្មយ៉ាងណាសូមកណាគ្រប់អង្គអត់ទោសដល់ខ្ញុំកណាសូមប្រគេនបុណ្យគ្រប់អង្គណា